Miracle Doctor Thira ចាស់ជម្រាបសួរនៅសូមស្វាគមន៍មកកាន់កិច្ចសភា Korean Thira Beauty Show ចាប់ប្រិមត្តទស្សនវិជ្ជានៅក្នុងវគ្គនេះគឺជាវគ្គមួយដែលបងប្អូនតែងតែបានជួបជាមួយនឹងការបកស្រាយទៅលើការថែរក្សាស្បែកនិងសម្រស់ចាឲ្យស្អាតហើយមានសុខភាពល្អថែមទៀតជាមួយនឹងអ្នកជំនាញរបស់យើងគឺលោកស្រីអគ្គនាយិកានៃមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរ៉ានៅក្នុងព្រឹកថ្ងៃនេះក៏មានការអញ្ជើញចូលរួមពីសំណាក់សិល្បៈកាត់នីដ៏ស្រស់ស្អាតវ័យក្មេងមួយដួងផងដែរចង់ដឹងថាគាត់គឺជាអ្នកណាគេដែរបងប្អូនជួបជាមួយនឹងគាត់ទាំងអស់គ្នាចាសូមជម្រាបសួរជេសសិកាស្អីស្អាតអូឈ្មោះគេស្អីគ្នាមកជេសសិកាស្អីស្អាតសំតែស៊ីនឹងមុខអត់មកស៊ីស៊ីនិយាយទៅស៊ីទាំងមុខស៊ីទាំងខ្លួនស៊ីទាំងអស់ទាំងអស់ចាសុខសប្បាយអត់អូនសុខសប្បាយបងបងសុខសប្បាយអត់សុខសប្បាយដូចគ្នាឃើញថាលោកជេសិកាក្រៅពីថតរឿងជាលក្ខណៈប្រភេទរឿងភាគហើយក៏មានជារឿងបែបកំ plaign កំ plaign ផងផងខ្លីខ្លីចាបងចាអឺនៅពីភាគច្រើនឃើញលេងរឿងនោះគឺចេញអតចរិតមកគឺ real ចាអត់ដូចនៅក្នុងខ្សែភាពយន្តភាគនៅក្នុងរឿងដាក់តាមទទួលភាគច្រើនដូចជាតួអង្គបែបរឿងកាត់កាយរឿងឆ្នាស់ឆ្នោមអីចឹងណាតែលេងរឿង funny funny ក៏ល្អមើលដែរចាបងចាវាផ្លាស់ប្ដូរលូនឯងបានណាចាបងអាចធ្វើបានណោះ Jessica អាចសម្ដែងបានបងចាមួយណាស្រួលជាងដែររវាងរឿងភាគដែលគេតម្រូវយើងប្រើអតចរិតជាតួអង្គផ្សេងមែនរបស់យើងតែដល់ពេលទៅលេងរឿងលក្ខណៈfunny កំ plaign អញ្ចឹងមួយណាស្រួលសបាយចិត្តមួយណាស្រួលជាងដែរបើសិនជាថតរឿងខ្លីៗអានឹងវាងាយស្រួលជាងបងបើសិនជារឿងភាគយើងត្រូវផ្ដោតលើខ្លួនយើងនឹងជាតួអង្គម្នាក់នឹងឲ្យបានចាបានយើងលេងទៅបានទស្សនិកជនមើលមកin tone នៅក្នុងសាច់រឿងចាតែទោះបីមិនក៏ដោយនៅតែសរសើរថាជាសិកាធ្វើបានទាំងអស់គ្រប់ចាស្ថានភាពតួអង្គទាំងអស់គឺអាចលេងបានចាទោះធ្វើតែលក្ខណៈមួយទៀតថាតួដែរផ្សាយផ្សាត់អីក៏លេងចាំមានន័យថាបងចាំផ្សាយផ្សាត់ហ៎យ៉ាមើលទៅតំណងតំណងដែលថាធ្លាប់ឆ្លងកាត់អីចឹងលេងសមអរគុណតែបើនិយាយពីសម្ផស្សវិញចាជេសកាគឺជាសិល្បៈកានីជំនាន់ក្រោយវ័យក្មេងតែរូបសម្រស់វិញសមញាក់សាច់ហើយចាអត់ឲ្យចាញ់បងបងអ្នកសិល្បៈឬក៏ដាមិនដាកម្រិតនៃរូបសម្រស់របស់យើងណាគឺប្រកួតប្រជែងហ្មងណាស្អាតហ្មងណាហ្នឹងហើយបងនិយាយទៅសម្រាប់យើងជាមនុស្សស្រីតើតាមានការថែទាំចាថែទាំបានល្អបានអញ្ចឹងទេយើងងាយនឹងឆាប់ចាស់ចាចាឥឡូវនេះឲ្យចេសកាមកជួបជាមួយនឹងអ្នកជំនាញរបស់យើងហើយចេសកាក៏ធ្លាប់ជួបគាត់ដែរធ្លាប់ជួបគាត់ហ្នឹងហើយចាំមកជួបស្អាតមកឥឡូវនេះចាជួបជាមួយនឹងលោកស្រីអគ្គនាយិកាធីរ៉ាទាំងអស់គ្នាសូមជម្រាបសួរលោកស្រីសុខសบายចេសកាសុខសบายតើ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 ថាអីអូក្មេងជាងមកចាយេហើយចង់គេកៀងកៀងចង់គេគេលោកស្រីកៀងកៀងចាអង្គរអង្គរចង់គេស្រមោស្រមោចាអឺនេះចង់គេរុយអូមកមួយទៀតណាចង់គេរុយគេរុយខ្ញុំអមម៉ាល់មកអមម៉ាល់ចា저희티아라에오시는분들중에요즘일하시는여성분들이굉장히많이계십니다요즘에는개인적인일을하시는분들이많이개인비즈니스하시는분들이많이계시기때문에오셔서빠른시간안에변화될수있는프로그램들굉장히많이찾고계시기때문에저희가그런프로그램들을점차점차늘어가고갖고있는데요많은분들이케어후에굉장히만족도가높으시고요다음날회의라든지이렇게참석하셨을때예쁘다는소리를많이듣고계신다고그래서저희도기쁜마음으로케어해드리고있습니다ក៏ថាចំពោះបងប្អូនដែលតែជួនដែលគាត់អញ្ជើញមកទេរ៉ាសិតតាភិកចាំងគាត់រវល់នឹងការងារខ្លាំងមែនតើចាហើយពេលដែលគាត់អញ្ជើញមកចឹងគាត់ជួយចិត្តសេវាកម្មណាដែលងាយងាយហើយលឿនលឿនហើយអត់មានស្នាក់ស្នាមចាពេលដែលគាត់អញ្ជើញទៅធ្វើការបន្តថ្ងៃបន្តគឺស្រួលចាប៉ុន្តែគឺឃើញមុខគាត់ស្អាតចាអញ្ចឹងនៅក្នុងជាតិទេរ៉ាគឺតែងតែស្វែងរកសេវាកម្មថ្មីថ្មីហើយនឹងអត់មានស្នាក់ស្នាមជូនបងប្អូនហើយសុខភាពផងដែរអញ្ចឹងបានជាមូលហេតុដែលធ្វើឲ្យបងប្អូនដែរគាត់ដូចថាគាត់នេះ business woman ឬក៏បងប្អូនដែរគាត់រវល់នឹងការងារផ្សេងផ្សេងអីគាត់ចុះចិត្តអញ្ជើញមកទេរ៉ាកាន់តែច្រើនទៅច្រើនទៅផងដែរចាព្រោះគឺជាទីតាំងមួយដែលជួយចាធ្វើឲ្យគាត់ទទួលបាននូវភាពស្រស់ស្អាតហើយចំណាយពេលវេលាតិចតួចចាចាគាត់អញ្ជើញមកតាមផ្លែតគឺគាត់ស្អាតហើយសង្ឃានទៅពេលគាត់ធ្វើឲ្យធ្វើសេវាកម្មឲ្យគាត់អាចទៅធ្វើការទៅរកស៊ីទៅលក់ដូរទៅជួបជុំជាមួយនឹងមិត្តភក្តិឬក៏ដៃគូពាណិជ្ជកម្មរបស់គាត់បានអត់មានឃើញមានចាដាស់អត់មានដូចស្នាក់ស្នាម
จ้าก็มีทัวร์สวากรรมกันด้วยแต่อ๋อคนนั้นอ๋อคนนั้นที่แรกให้ทั้งไงนี่พวกนายจ้าก็ดีจ้าตรงจมูกบอมโอนออกนี่จ้าพิเศษคือสำหรับบอมโอนในกอดมีนปัญหาต่างๆดองรู้ท่าคือยามปีสังวาในเลือดดองคลุนอันนั้นท่านเนี่ยคลาสติกคืออ้อซึ่งแต่อ้อดังท่าซึ่งแต่อ้อดมีนหมอจ้าตั้งปีโตดอทอมคืออ้อมีนสังวาแต่บอมโอนคลาสกับกอดมีนจ้ากอดมีนสังวาในจังก็ดังท่าจังดังท่าตาหมดหายไว้บ้านชีบันดาลอะไรยื่นล่างสังวาได้จ้าเนี่ยฮัมโมซึ
통증이라든지 스트레스 여러 가지 이유에서 튼살은 생길 수가 있습니다. 만약 마르신 분들이 튼살이 있었다면 전에 굉장히 많이 살이 갑자기 쪘다가 빠지신 분들이 많다고 생각하시는 면 되는데요. 남자보다는 여자들이 주로 많이 생길 수가 있고 두 배 정도 더 많은 튼살을 가질 수가 있습니다. 저희 티아라에서는 튼살을 치료할 수 있는 케어라든지 제품들이 많이 준비되어 있습니다. ពេលដែលឡើងសម្បាហ្នឹងមូលហេតុនៃការឡើងសម្បាបងប្អូនខ្លះគាត់ធ្វើការសម្រកកលោខ្លាំងពេកអញ្ចឹងពេលដែលសាច់យើងរីកហើយពេលដែលយើងស្រកមកគឺស្បែករបស់យើងគឺវាអាចមានរហែកឬក៏ខ្លាចជាសម្បាបានឬក៏បងប្អូនគាត់មានទម្ងន់ឬក៏សម្រាកូនហើយឬក៏សុកសុកឡើងកលោខ្លាំងឬក៏មានបញ្ហា ស្ត្រេសអីផ្សេងៗចាហើយចំពោះមូលហេតុគឺមានច្រើនបងប្អូនដែលគាត់ថាពេលខ្លះគាត់ឆ្ងល់ថាមិនយីគាត់ឡើងសម្បាអញ្ចឹងចាហើយគាត់អាចស្វែងរកមូលហេតុទាំងអស់នឹងបានហើយចំពោះបងប្អូនខ្លះមើលទៅរៀងស្គមទេប៉ុន្តែមិនជាមានសម្បាពេលខ្លះគឺអតីតកាលរបស់គាត់ពេលមុនគាត់ធ្លាប់ថតចាអញ្ចឹងគាត់មានសម្បាបានដែរចាអញ្ចឹងចំពោះបងប្អូនដែលគាត់មានបញ្ហាសម្បាគឺកុំភ្លេចនៅក្នុងឆាប់នាធិរាមានទាំងផលិតផលនិងមានជ
ผู้หญิงคนไหนที่ง่ายที่สุดในการที่จะเป็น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 ผู้
변형이 그다음 종아리 등 이런 경우에 이런 부위에 많이 생길 수가 있습니다. 경우에 따라서 사람에 따라서는 팔뚝 밑살이라든지 등살에도 튼살이 생기는 경우가 많이 있는데요. 튼살은 오래될수록 치료가 굉장히 어렵기 때문에 금방 생겼을 때 빨리 치료를 시작하시는 게 좋습니다. 먼저 살을 뺄 수 있게 아바스로 관리하신 다음에 저희 TRS 권해드리는 이젠시아 크림으로 관리를 하시면 한 달 후에 금방 생긴 성화는 많이 좋아질 수가 있습니다. ก็ถ้าจมปัวบางปัวได้กดงี้กัดลังสมบ้างคือตีตั้งตีมือคือปลาปัวจ้าปลาปัวนึกสำหรับบางปัวได้กดที่ถ้าลังกับลูกคลังก็เนี่ยกัดสำหรับก้นหายหรือก็เปย์เมมตีปัวนั่นคือสมบ้าปัวจานให้หนึ่งในคลังถ้าเกิดลังหรือเพลย์ให้หนึ่งหรือกู้ให้หนึ่งกับพูนเจิ้งให้หนึ่งในใส่ขนองก็มีได้จ้าจังจังจมปัวในคลังถ้าเกิดลังกับหลังกอลเคลียหลังดำได้ก็มีได้จ้าจังจมปัวบางปัวได้กดมีสมบ้าเปย์ได้ยิง ลังเพลียมเพลียมคือยังกลัวแต่ปัญญาเชียบ้านออกมาสัญญายังตุกหรือถ้าตุกยูให้ยังกลับเชียบ้านคือการเชียบ้านคือสัตว์ที่ไปติดตามหนึ่งพองได้ให้จมปัวบางปัวได้กดหรือถ้าบางสัญญาบางปัวได้กดเพื่อการสำรอกระโหลกวิ่งคือกดจังการเปียกับอ้อยมีสมบัติเลยขนองใส่ขนองกดกลัวแต่เพื่อการไทยต้มแต่เพื่อเยี่ยมเส้นอับบ้านดำเนินสำรอกใส่ขนองบอกกดไปบ้านออกไปนั่นคือใส่ขนองกดสระให้ใส่กดอัดใบ ใบสังวาโดยยังทำไม่เชี่ยเตจ้าจังคือไปได้กดเพื่อการแทนตัวแบบนี้คือวิ่งช่วยการเปียกของไอ้ลังสังวาให้บริษัทนี้กดกระปุกตามเบียนคลาคลากดอาจิวจะผลิตภัณฑ์ของครองเชิดมาเทราได้เป็นชุมบทอาเจนซีครีมให้จะพูดผลิตภัณฑ์นั่นคือวิ่งช่วยผลิตภัณฑ์นั่นคือฉับบัดเลือนของได้จ้าจ้ามีช้อนกระไหลนั่นเลยลังสังวานั่นจ้าจ้าไอ้โมเป็นเด็ดนะไปได้ตามบนไปได้ยังจับตามลังสังวานั่นอ่ะตามเบียนเจนจีอาการระบาย바로 생기기 때문에 느낌이 바로 느낄 수가 있습니다. 튼살이 생길 때 피부 상태는 벌레가 스물스물 지나다닌 것처럼 약간 간질간질한 느낌이 들고 살이 약간 찢어지는 느낌도 드실 때가 있는데요. 이때는 피부 안에 충분한 수분을 넣어줄 수 있는 바오바 바디로션을 쓰시는 게 좋습니다. 바오바 바디로션은 피부 안에 수분과 영양을 듬뿍 넣어주기 때문에 튼살이 생기는 것을 예방할 수가 있습니다. ก็ถ้าจำพวกอากาศอะไรยังกระปุกลัง
សង្វាភ្លាមភ្លាមគឺទីមួយគឺយើងសង្កេតមើលថាដូចជាមានសត្វអីវានៅលើស្បែកដែលទីតាំងម្រងឡើងសង្វាហ្នឹងដូចវានៅលើស្បែករបស់យើងអញ្ចឹងហើយមានរាងឈិបឈិបរាងរបស់រមាស់ដូចមានអីនៅលើស្បែកយើងអញ្ចឹងហើយពេលដែលពេលហ្នឹងហើយគឺយើងអាចតាមដានមើលបានថាឥឡូវហ្នឹងកំពុងតែឡើងអាការៈឡើងសង្វាហើយមួយទៀតគឺពេលដែលវាចាប់ផ្ដើមឡើងប្រេះលះហែកជាសង្វាហ្នឹងគឺបងប្អូនខ្លះក៏មានអារម្មណ៍ថារាងឡើងសាច់ជាងមុនឬក៏អីអញ្ចឹងចាអញ្ចឹងចំពោះពេលហ្នឹងគឺបងប្អូនគួរតែព្យាយាមលាបឡេសំណាមឲ្យបានច្រើនជាពិសេសឡេលាបខ្លួនទីតាំងណាដែលមានហានិភ័យអាការៈទាំងអស់ហ្នឹងយើងគួរលាបឲ្យបានច្រើនទៅគឺសង្វាត្បិតតែវាបែកវាត្រូវបែកធំមិនតែវាអាចបែកតិចជាងមុនបានចាហើយចំពោះឡេឡេខ្លួនដែលចិត្តមានសំណាមហ្នឹងយើងព្យាយាមលាបឲ្យបានប្រចាំបងពេលព្រឹកពេលយប់ហើយបើសិនជាបងប្អូនដែលគាត់អាចគាត់អាចជាផលិតផលក្នុងជំនឿធារាបានក៏ល្អដែរព្រោះអីផលិតផលបរិស័យគឺគាត់យកមកពីមន្ទីរពេទ្យហើយលក្ខណៈធម្មជាតិចាវាអត់មានជាតិកាត់ចាអញ្ចឹងពេលដែលគាត់ប្រើទៅល្អហើយចំពោះផលិតផលហ្នឹងគឺបាបា body lotion ចាហើយគឺដប់ធំមែនទែនចឹងយើងលាបទៅចំណៃហ្មងគេយើងលាបពេញខ្លួនហើយស្បែកយើងលលុងមិនលាបទៅម្នាក់ឯងគេលាបបានទាំងគ្រួសារចាលាបបានទាំងប្តីប្រពន្ធកូនចាឪពុកម្ដាយបងប្អូនចាអីនឹងមួយដបហ្នឹងគឺ1គីឡូគឺ1000មីលីលីត្រចាខ្ញុំប្រាប់បានជូរចាចាអរគុណមែនតើចាព្រោះថាពេលខ្លះនៅពេលដែលបងប្អូនគាត់មានបញ្ហាសង្វាគាត់គិតថាវាគឺជារឿងធម្មជាតិដែលវាឡើងមកហើយក៏ពេលដែលគាត់ដែលពេលខ្លះគាត់ព្យាយាមនៅក្នុងការជ្រើសរើសផលិតផលប្រើប្រាស់ដែរតែវាអត់បានផលណាចាអញ្ចឹងបងប្អូនទាំងអស់គ្នានៅក្នុងវគ្គនេះសង្ឃឹមថាបងប្អូននឹងទទួលបាននៅចំណេះដឹងដើម្បីចាបើសិនជាយើងមានអារម្មណ៍ថាឡើងសង្វាឬក៏ឃើញចាប់ដើមមានសង្វាហើយគឺបងប្អូនអាចធ្វើការការពារនិងថែរក្សាស្បែករបស់យើងកុំឲ្យឡើងសង្វាច្រើនឬកុំឲ្យរីកធំចាហើយបងប្អូនក៏អាចរកទីតាំងជាមួយនឹងអ្នកជំនាញរបស់យើងបានគឺមកជួបលោកស្រីផ្ទាល់នៅធីរ៉ាតែម្ដងដើម្បីឲ្យបានទាំងចាគេហៅថាការពិភាក្សាដោយផ្ទាល់ហើយបានផលិតផលត្រូវជាមួយស្បែករបស់បងប្អូនហើយធ្វើសេវាកម្មនៅធីរ៉ាទៀតចានិយាយទៅមកនេះគឺមកកាផ្លេជួយបងប្អូនត្រៀមរួចជាស្រេចហើយអរគុណអញ្ចឹងយើងក៏នៅមានសំណួរពីរសំណួរទៀតនៅវគ្គក្រោយសូមការអនុញ្ញាតសម្រាប់បន្តិចសិនចាត្រឡប់មកជួបគ្នានៅក្នុងចាកិច្ចសម្ភារកូរ៉េធីរ៉ា Beauty Show វគ្គចុងបញ្ចប់ផងដែរចាក៏តែងតែអរគុណដល់បងប្អូនដែលតែងតែតាមដានទស្សនាហើយនៅសល់សំណួរជាបន្តទៀតដែលចង់ដឹងផងដែរថាចាពណ៌នៃសង្វារខុសគ្នាតើដោយសារតែវាមានលក្ខណៈខុសគ្នានឹងចង់បង្ហាញពីអ្វីដែរចា네신사는금방생경우붉은색이나푸른색을띠면서정상피부보다조금더파여서만지면약간울퉁불퉁한느낌이들때가있습니다이때는금방생긴튼살이라고생각하시면되는데요빨리치료를하시면거의 80% 정도는좋아질수 있습니다하얀색으로변했을때는아무래도오래돼서시간이좀오래됐기때문에 100% 치료는 어렵고요더깊어지지않게끔관리는할수가있는데요금방생긴튼살같은경우저희티아에서권해드린이젠시아크림으로관리하시면크게효과를볼수가있습니다그다음점포선바는그영상깨끗한ประเภท포របស់선바បើសិនជា선바ដែលតប់ឡើងថ្មីថ្មីគឺវារៀងពណ៌រៀងក្រហមចាហើយសាច់វារៀងប៉ោងប៉ោងពណ៌ចាចាផែជាលោកសៃគាត់ដាក់រូបថតនៅក្នុងពេលដែលនិយាយមកគឺគាត់បញ្ចូលនៅក្នុងនឹងគឺវាមានពណ៌រៀងក្រហមក្រហមហើយមើលទៅសាច់រៀងកដូកដូកដូកតួប៉ោងឡើងប៉ោងឡើងចាអញ្ចឹងក៏ពេលហ្នឹងគឺបងប្អូនដែលគាត់រៀនថាសង្កេតហានតបម្លាំងថ្មីថ្មីអញ្ចឹងគឺគាត់គួរតែបញ្ញាព្យាបាលទៅគឺពេលដែលយើងព្យាបាលគឺអាចបាត់រហូតដល់ 80% ចាលឿនដែរเนาะចាលឿនប៉ុន្តែបើសិនជាបងប្អូនគាត់កើតហើយគាត់ទុកចោលបណ្ដោយយូរឆ្នាំទៅគឺអាសង្វាហ្នឹងវាវិវត្តទៅជាពណ៌សអញ្ចឹងពេលដែលវាខ្លាចជាពណ៌សគឺសាច់សង្វាហ្នឹងវាកាន់តែជ្រៅហើយយើងប្រកាសការផត់ចូលក្នុងចាផត់ចូលក្នុងអញ្ចឹងប្រកាសការព្យាបាលហើយការព្យាបាលក៏បានផលទៀបទៅតាមនឹងដែរចាអញ្ចឹងបើសិនជាបងប្អូនគាត់សង្វាថ្មីថ្មីគួរតែរកវិធីសាស្ត្រក្នុងការព្យាបាលហើយនឹងអាចជ្រើសជាផលិតផលក្នុងជាតិបុធារាដើម្បីធ្វើការថែទាំក៏បានដែរហើយចំពោះផលិតផលលោកសៃគាត់ចង់ណែនាំជូនគឺឈ្មោះថា Agency Cream ហើយចំពោះផលិតផលហ្នឹងគឺវាជួយបដិសកោសិកាថ្មីអញ្ចឹងពេលដែលយើងរៀបនៅទីតាំងនឹងសង្វាហ្នឹងគឺសាច់ដែលយើងបែកនឹងលះហែកហ្នឹងវាអាចចាប់ដើមដោះមកវិញអញ្ចឹងវាអាចរៀងសង្វាយើងស្ដាងជាងមុនរហូតដល់ 80% បានបើសិនជាយើងព្យាយាមព្យាបាលនឹងលាបផលិតផលនឹងបានទៀងទាត់ចាចា
chúng mà đây thì mình miền ở bộ phết này sông hoa thôi nó sông hoa chắc đây chà bờ nên chúng cứ miền sông hoa đây cứ nơi có phơi tại sông hoa nó chắc hay bồi khơi so hay nó phọt ra cho cái đông chắc cứ chơi sông hoa chà chà con chắc môi sầm đuôi cho mình cho pi Jessica ơi nhầm trăng sớm nó cứ nơi đọc có thể ra ta còn miền sông hoa cam ấy cái để thơ ơi sông hoa nó bật lươn hay ơi chắp vì là ha ha không phải là mùi bàn à. Để thương sao nó lươn lươn ở cao tệ mình đã nên là thương sao 한번 생기면 치료가 굉장히 어렵기 때문에 오랜 시간이 좀 필요한데요. 티아라에서는 금방 생긴 뜬살 같은 게 하이프로 관리해드리고 있습니다. 하이프는 초강력 초음파 에너지이기 때문에 피부 안에 콜라겐을 만들어서 뜬살이 좀 재생될 수 있게 좀 많이 도와줄 수가 있어서 꾸준하게 관리하시면 큰 효과를 기대할 수가 있고요. 오래된 뜬살 같은 경우에 관리가 굉장히 어렵지만은 하이프와 함께 저희 티아라에서 권해드리는 골드 테라피를 관리하시면은 거의 한 50%에서 70% 정도의 큰 효과를 기대할 수가 있는데요. 케어 후에도 저희 티아라에서 권해드린 제품으로 꾸준하게 관리하시는 게 유지 기간을 길게 할 수가 있습니다. ក៏ថាអឺចំពោះអឺសម្បាបើសិនយើងប្រៀបធៀបនឹងការធ្វើទំជាសេវាកម្មផ្សេងឬតេតតងនឹងការធ្វើទំធ្វើមុខរឿងស្លីមឬក៏មុខវីឬក៏អីផ្សេងផ្សេងគឺការធ្វើសេវាកម្មផ្សេងចាយពេលយូរជាងគេចាបើយើងប្រៀបធៀបនឹងធ្វើការធ្វើជាសេវាកម្មផ្សេងចាយពេលយូរចាវៀតណាមប្រែលហៃអញ្ចឹងបងចាអញ្ចឹងអ្នកដែលគាត់ឡើងសម្បាថ្មីថ្មីគាត់អាចធ្វើជាម៉ាស៊ីនហៃហ្វូចានៅទីតាំងដែលគាត់ឡើងសម្បានឹងទៅប្រអ៊ីម៉ា
ងទីចាប់ដាំដោះហើយសាច់របស់យើងនឹងចាប់ហាប់ណែនចូលគ្នាអញ្ចឹងគឺឲ្យសម្បាយើងពីធំនឹងរួមមកតូចបានលឿនផងដែរចាហើយចំពោះអ្នកដែលគាត់សម្បាថ្មីថ្មីហើយបើសិនជាបងប្អូនដែលគាត់សម្បារៀងចាស់រៀងយូរធ្វើប្រែជាពណ៌សគឺមានជាសេវាកម្មដែលមានឈ្មោះថាកូថេរ៉ាភីហើយចំពោះសេវាកម្មនឹងបើយើងព្យាបាលទៅវាអាចបាន50ទៅ 60% ដែរចាហើយចំពោះសម្បាដូចថាបងប្អូនដែលគាត់ជារជាសេវាកម្មហៃហ្វូក្តីឬក៏កូថេរ៉ាភីក្តីគឺទាមទារនៅការថែទាំប្រើជាផលិតផលឲ្យបានទៀងទាត់គឺវាអាចជួយបន្ថែមបានផងដែរចា៎អញ្ចឹងគឺបងប្អូនដែលគាត់មានបញ្ហាទាំងអស់ហ្នឹងគឺអាចប្រឹក្សាយោបល់ជាមួយលោកសីផ្ទាល់ដើម្បីជ្រើសវិធីណាដែលត្រឹមត្រូវសម្រាប់ស្ថានភាពសុខភាពគាត់ជាស្ដាយផងដែរចា៎ចា៎ល្អខ្លាំងណាស់ព្រោះថានៅក្នុងកិច្ចសម្ភារកូរៀនធីរ៉ាប៊ូធីសូមិនត្រឹមតែបងប្អូនដែលគាត់ទេសនាទទួលបានចំណេះដឹងទេសុំតែយើងខ្ញុំដែលជាក្រុមការងារដូចជាជេសិកានិងបងពិធីការនេះចា៎គឺយើងបានដឹងអំពីចា៎មូលហេតុល្អល្អជាច្រើនហើយពិសេសគឺសម្រាប់បងប្អូនអ្នកគ្នាអ្នកជំនាញរបស់យើងគឺយកចិត្តទុកដាក់ខ្លាំងមែនតើមិនត្រឹមតែនៅលើសុខភាពទីមុខទេគឺសង្វាពេលច្រើនគឺអត់មាននៅលើមុខទេអាចនៅកន្លែងក្លុកលៀនចាកន្លែងអកបាំងដល់ខ្លួនរបស់យើងដែរស្ឹងតែថាពេលខ្លះគឺបងប្អូនគាត់អាចស្លៀកពាក់កៅអៅបិទបាំងបានប៉ុន្តែអ្នកជំនាញរបស់យើងអត់ទេនៅតែកោះកកាយឲ្យបងប្អូនចាយកចិត្តទុកដាក់ថែរក្សាឲ្យស្រស់ស្អាតទោះបីមិនអ្នកដតីមិនបានឃើញក៏យើងបានឃើញតែគឺបងយើងបានឃើញស្អាតខ្លួនឯងមកចាខ្ញុំចាំមើលឃើញខ្លួនឯងស្អាតចឹងណាស្អាតគ្រប់កន្លែងចាកុំលេងចេញមកធីរ៉ាហើយកិច្ចសម្ភារក៏បានបញ្ចប់ទៅហើយលោកស្រីមានពាក្យពេចន៍យ៉ាងណាដែរចាសូមអញ្ជើញដែរចុយទៀតឲ្យ오시는 분들 중에는 뭐 브이 라인이라든지 슬림한 몸매를 원해서 오시는 분들도 계시지만 건강 때문에 오시는 분들도 많이 계십니다. 저희 티아라는 건강뿐만 아니라 뭐 얼굴 라인을 만들 수가 있고요. 날씬한 허리를 만들 수 있는 여러 가지 케어들이 많이 준비되어 있는데요. 여러분의 맞게끔 저희가 권해드리고 있으니까 저희 티아라 믿고 저희 티아라를 찾아주시기 바랍니다. 제품 바쁘신 분들 저희 티아라 오시지 못하시잖아요. 닥터 티아라로 관리하셔도 좋습니다. ក៏ថាអើសំពោះបងប្អូនដែលគាត់ចង់ឲ្យទម្រង់របស់គាត់នឹងតឹងឬក៏វីចាឬក៏មុខគាត់របស់គាត់នឹងចេញមក shape ស្អាតឬក៏ចង់សម្រកក្លោព្យាបាលសម្បាឬក៏សម្រករៀងឬក៏ចង់ឲ្យរៀងចកេះរៀងទូចដូចអសអេសចាឬក៏ទីតាំងណាមួយដែលយើងអត់សូវពេញចិត្តគឺនៅធារ៉ាមានជាសេវាកម្មដើម្បីជួយកែឆ្នៃបងប្អូនមានភាពស្អាតមកវិញផងដែរហើយសំខាន់ពេលដែលបងប្អូនធ្វើសេវាកម្មនោះហើយអត់មានផលរំខានដល់យើងធ្វើការដូចថាធ្វើការប្រចាំថ្ងៃទេចាហើយសុខភាពទៀតអញ្ចឹងបងប្អូនអាចអញ្ជើញមកធ្វើសេវាកម្មយ៉ាងមានទំនុកចិត្តផងដែរហើយបើសិនជាបងប្អូនដែលគាត់នៅឆ្ងាយអត់សូវមានពេលវេលានឹងការអញ្ជើញមកធារ៉ាគឺកុំភ្លេចអាចប្រើប្រាស់ជាផលិតផលធារ៉ាដែលមានលក់ចែកចាយក្នុងទូទាំងប្រទេសផងដែរចាចង់និយាយមែនបងអំពីផលិតផលដរធីរ៉ាគឺល្អខ្លាំងមែនតើសម្រាប់នេះខ្ញុំគឺប្រើគ្រប់មុខទាំងអស់ចាយើងប្រើបើសិនជាប្រើអត់ល្អអត់បានផលក៏អត់ប្រើដែរតែប្រើទៅល្អហើយមិនត្រូវប្រើខ្លួនឯងចាឥឡូវចាទាំងឪពុកម្ដាយបងប្អូននេះខ្ញុំជួយប្រើទាំងអស់គ្នាតែម្ដងចាព្រោះថាសត្វតែជាផលិតផលដែលបំពេញនៅសម្រាប់របស់យើងចាទាំងផ្ទៃមុខក៏ដូចជាបញ្ហាផ្ទៃមុខរបស់យើងដែលមានបញ្ហាចាអាឡែកស៊ីចាក៏ដូចជាចាសបុកកក់សក់លេលៀបខ្លួនចាសរោម
จ้าหมักบัดมกแตงสลักกระเมียนแตงประเภทมาซากระเมียนจ้าអញ្ចឹងបងប្អូនដល់គ្នាចង់បានផលិតផលដុកទ័រធីរ៉ាទិញពីដំណើរចាយចាយរបស់យើងខ្ញុំនៅទូទាំងប្រទេសតាមអនឡាញរបស់ពួកគាត់ឬក៏អាចទិញនៅក្នុងផ្សារទំនើប នៅ Facebook page ឃូរៀនធីរ៉ាប៊ូធីសូនៅផេកមួយទៀតធីរ៉ាប៊ូធីអេសសិនតិកចាហើយក៏អរគុណមែនតើដល់ជេសសិកាមានពាក្យប៉ុណ្ណឹងដែរអូនចាអឺខ្ញុំអរគុណអរគុណបងទីហើយអរគុណអរគុណគ្នាហើយយាយទៅមកលើកណាក៏បានបទពិសោធន៍ត្រឡប់ទៅវិញដែរចាខឹងថាពាក្យច្រើនដល់ច្រើនជេសសិកាចាគឺមានសំណួរដាក់ចំកោដដៅហើយចាពេលដែលស្ដាប់គឺលក្ខណៈថាយើងស្មឹងស្មាត จ้าจ้าเฮ้ยสมมติจ้าเนี่ยจ้าอัดเสียงยิ่งจ้าก็สตับโยสตับโยตามไปดองเราไปยังสตับโยจังไตยังดังหาจำนวนมวยน่าได้ก็บ้านแผลเมาส์ยังอาจจะอ่านหนังหัวตามนั่งเลยค่ะไงนายยังมีไปตอนนี้ยังลุยเมาส์ดังได้จังนะแต่ไปสะอาดจ้าลุยเมาส์ลุยเมาส์จ้าดังไปยังสะอาดจ้าเติมคำทิพย์เซ็งเซ็งก็ได้ชื่นใจจะสะอาดในขนมกระเจาะตัวนะคางแขวหดจะสะอาดไทม์เตี้ยสะอาดโดยยังทรวงเมาส์ไทยจะสะอาดเติมหมก ដោយបងបាននិយាយចឹងថាថែរក្សាផ្ទៃមុខព្រោះរយៈពេលខ្លីប៉ុន្តែប្រសិទ្ធភាពបានយូរវែងចាអរគុណមែនតើជេសសិកាដែលបានគ្រប់គ្រងចាប់ដោយថែរក្សាសម្ផស្សធីរ៉ាក៏ដូចជាការអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះសូមអរគុណច្រើនអរគុណដល់លោកស្រីនិងបងស្រីអរគុណដល់ពុកម៉ែបងប្អូនអ្នកគ្នាចាអញ្ចឹងសម្រាប់ពីសភារបស់យើងខ្ញុំក៏ដល់ពេលដែលត្រូវគ្រប់លាយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា